nó đá internet kèn đằng chả đá rồi lịch này toàn màu chung so lòng priến chứ cha mòn chạy pa về chả pa so lòng priến chứ pa đại chả cha mòn chạy này pa muối chạy pa về chả pa pa đại pa nữa nè này qua nâng về tàu chẳng lắm vậy cái này học con cái này đã tập bọt thân tập bọt đâu nè tập bọt con cha mòn bong ấy này ốp bị giòn này cha mòn đau máu ấy và đá lo nữa hạt brand cái này trong đá bực lá cái nát đá thôi còn chả đá bực lá đá nổ đá vòng tam sả khai chỗ này máu phần này con chắc đá là hốt đá taurine ấy đấy cái này cái này đá hạt brand cái này nè nên po nhật nhôm phong po mà lại môn máu nằm bay riệp chồng hơi tàu máu cứ thà riêng tầm đó Philip good evening I'm here yes how are you today excellent with the back t-shirt I should have had one today. Really? Okay. Yeah, I didn't know we were going doing a mission. Yeah, but unexpectedly today. Yeah, it was unplanned, or I guess it was planned, but I didn't know. Come here. You want to stand here? Yeah, because you are very tall. Yeah, I think I'm shrinking. I used to be taller. No. So what are they saying today? Just say hello. Okay. Nhật nhôm sọc bài on nhé bố. Bạn on này cả thiệt cho mày đây nộp Phnom Penh nộp. I pay homage to the teacher. I pay homage to the student. Do not see here. I see you should okay, this way. Nhưng Văn Đà lên đến đâu khang này đến New Zealand. To the teacher. Nhung Kim Australia, nhung ví nó gang phong chá mà nhung ví. Mà Việt Nam bên đây là prap phong hay fly on. Mà ska con cha bạn ấy sai là ó. Khi mà sọc bài của ó con cha. Bài. Mà ska con cha của anh ran phong nhận nhung một bò sàn phong. Chùm riệp xua Philip he say chùm riệp xua. Oh, chùm riệp xua. Philip. Or whoever you are. Yeah. Chun srai pi ran po nang ai ran po on nia. Hello. We said twai bong kum for monk and for twai bong. Yeah, for lay person we just say chum riep xua. Yeah. Twai bong kum. So you know that, right? I knew that. Good, very good. I did know that. There's How a about special vocabulary for Buddhist how about monks. saksabai chiete? You know for that? Buddhist monks? No, I Saksabai. mean, yeah, saksabai. Yeah, saksabai. Good luck. Good luck. Saksabai. Good luck. Này bên đây pino san á nhận nhôm từ đào màu tế dựng đầu bèo lìa phong buồn neti ấy tiền nọ và masca con cha này mon. How are you, sir? Riam Sok Chumran, our student since last year. Riam Sok Chumran. Oh. She really interested our class. This one. Yeah, Riam Sok Chumran. In Cambodia? Yeah, in Cambodia. Oh, nice. From everywhere around the Globally. world. Globally, right. Nice. Cambodia and abroad as well, our students, Where do most of your diaspora in support of BEC come from? Australia, America? For supporter? I think
Australia, America, Europe, Europe, too, yeah. and mostly also in local domestic supporter. As well. Yeah, sure. That's good. Oh, because Svai Rieng, Sombath, Yat from Sa- Svai Rieng. Svai Rieng, the province which is close to next to Vietnamese border. Oh. Yeah, In Svai the Rieng. north? In No, in the south. in the east. Directly east. Yeah, east. I never been there actually. Never Have been you, there. have you ever been in the northeast on the Northeast? Chinese and Never. Vietnam border? It's Yeah, Rata. Ratanagiri, Yeah, Mandalkiri. I wish to go there one day. That's all the mountain people. You hear a lot about that. The special អត់ដែលបាន people. ទៅរតនគិរីម្ដងគិរីសោះមើលគុណចាស់កាលណាទៅកន្លែង How are you? ប្រទេសឯងទៅ I'm ច្រើន doing ដែរ fine. ដល់ពេលប្រទេសខ្មែរយើងដូចប្រទេសភូមាកាលណាដើរចង់គ្រប់ province state របស់គេទៅខ្មែរមិនទាន់ដើរគ្រប់ state អីដល់ from Japan oh there is Cambodian people from Japan as well so what Oh, wow. From yeah Japan. yeah Wow. yeah from Japan Is he Cambodian? yeah From Cambodian Japan? right តើរៀននេះគុណឡាយហើយមិនសួរថាអត់រៀនឡាយហើយរៀននឹងឯងអត់ដល់ម៉ោង8ចាប់ដើមហើយណា8 9យប់ញាតិញោមពុទ្ធបរិស័ទមានសភៅនេះអស់នេះហើយនៅព្រោះនេះសភៅ good question good answer ហើយដោយច្រើនខ្ញុំគណៈអាត្មាភាពបានផ្ញើជា PDF ទៅណាព្រោះឃើញញាតិញោមដែលត្រូវការនោះគាត់បានទទួលដោយច្រើនហើយព្រោះបើមិនទាន់បានទទួលទេសូមសរសេរក្នុង comment ថាខ្ញុំគណៈត្រូវការមួយក្បាលខ្ញុំគណៈត្រូវការមួយក្បាល I want a book អញ្ចឹងមកអាត្មាភាពនឹង text ទៅឲ្យជា PDF ហើយបើឃើញរហូលកុមារហ្នឹងទទួលផងអ្នកខ្លះមិនទទួលទៅហ្មងកណាកាត់គេកាត់ខ្មាស់ញីកាត់គេកាត់ខ្មាស់ព្រោះកណាមិនចេះតែញីចេះចិត្តងាយបើថានេះយើងចង់បានទៅភៅចង់បានអីញ៉ាំ PDF ញ៉ាំទៅណាញ៉ាំជូនទៅហ្នឹងហើយហើយ print ឥឡូវនេះក្នុងเพจរបស់យើងក៏អាត្មាភាពបានដាក់ដែរអត្ថបទថ្ងៃនេះញាតិញោមអាច copy អត្ថបទបានណាបងណាញាតិញោមចូលមកច្រើនហើយបងច្រើនមកច្រើនហើយអញ្ចឹង comment ទៅណា comment ត្រូវការចាំអាត្មា text ជា PDF បងមិនមែនផ្ញើជាសភៅញាតិញោមបងជា PDF so yeah ពេលចប់អាត្មាអង្គុយមើល comment បង Philip you have anything to talk to our supporters Oh, you always put me on the spot without any preparation. Ready to Yeah. just start something. Yeah, no, that's true. You know, I was an interesting concept, which is one of the objectives of Buddhism for Education of Cambodia. You know, I was an interesting, and that is one of the objectives. Well, the objective for Buddhism for Education of Cambodia, as I understand it, is to cultivate peace, happiness, and social harmony. Right. And I often ask, because it's a very they're difficult words to, one, define, and then put it into context. But what is the difference between peace and happiness? Is one greater than others? And what I was shared by several Buddhist monks, which was very wise answers, and I tend to agree with what they said to me, is peace is more enduring. Happiness is typically attached to something, so it's normally not as long-lasting. So, and there's often confusion in Western societies, typically, where I'm from in America, where we typically feel that we get happiness from material things, but that's not necessarily true. And if it is, it's very short-lived. So that's an interesting 2 words that are objectives for BEC, Buddhism for Education of Cambodia, to contemplate when you go and just think about what that means, happiness and peace. And the Venerable Hoksing Hai can explain that in Khmer, so it's very clear to you what I just said. Happiness and peace. Thank you, Yeah, Philip. thank you. Akun. អរគុណ very good គាត់ comment មិញល្អមែនតើណាគាត់បានលើក
ចំណាប់អារម្មណ៍តាក់ទងនឹង BEC របស់យើងនេះគុណ BEC ស្អីគេ BEC very good BEC នេះ page របស់យើង Buddhism for Education Cambodia ណាពីលីថាពោអកញាតិញោមថាអីគេនេះគុណពោអករហូតអីពោអកហ្នឹងណាអង់គ្លេសថា BEC Buddhism for Education Cambodia B ហ្នឹងគឺ Buddhism E Education C Cambodia page យើងកំពុងផ្សាយហ្នឹងឬក៏ BEC ឬក៏ back ពេលខ្លះយើងអាន back ឬក៏ BEC ហ្នឹងហើយអក្សរខ្មែរពោអកពុទ្ធសាសនាដើម្បីការអប់រំកម្ពុជាពួរហ្នឹងស្អីគេនេះគុណពួរណាពួរហ្នឹងគឺពុទ្ធសាសនាអហ្នឹងគឺអប់រំកនហ្នឹងកម្ពុជាកណាហើយគាត់ឃើញកិច្ចការងាររបស់យើងគឺផ្ដោតអារម្មណ៍ទៅលើ peace and happiness បានន័យថាម៉េចគុណ peace ហ្នឹងគឺណាយើងហៅថាសុខស្ងប់សន្តិភាពស្ងប់ណាស្ងប់ឬសន្តិភាពហ្នឹងស្ងប់ណាឬសន្តិភាពស្ងប់សន្តិភាពចុះ happiness អីគេទីគុណណាសុភមង្គលអញ្ចឹងគាត់ថាដោយសារព្រះធម៌ដែលគុណការអប់រំផ្លូវចិត្តតាមបែបពុទ្ធសាសនាគឺធ្វើឲ្យយើងបានទទួលនៅ peace and happiness ដែលផ្ទុយពីទស្សនៈគំនិតរបស់ពួក western ពួកគាត់ហ្នឹងគឺមកពីខាង western ហើយខួរក្បាលរបស់គាត់ផ្នត់គំនិតរបស់គាត់ហ្នឹងហើយមិនតែ western ទេមនុស្សជាច្រើនទូទៅហ្នឹងគឺសំដៅដល់ materialism មិនចឹងទេគុណមិនសូវបានគិតរឿងសេចក្តីសុខតាមផ្លូវចិត្តការស្ដាប់ពធការអប់រំចិត្តនាំមកនៅសេចក្តីសុខឯងគេមិនសូវបានគិតប្រមាណណាគេគិតពីរឿងធ្វើម៉េចឲ្យបានតាមតម្រូវការរបស់ខ្លួនជាពិសេសគឺតាក់ទងនឹងសម្ភារៈអីចឹងណាបានទូរស័ព្ទទំនើបមកសบายចិត្តប៉ុន្តែបានសบายមួយផ្លេតអីចឹងមកណាសម្ភារៈទំនើបឡានម៉ូតូអីណាគ្រប់បែបប្រការទាំងអស់អ្នកមានកម្រិតណាក៏នៅតែចង់បានទៀតមិនចឹងនេះគុណដូចគេណាធ្លាប់បញ្យល់ want and need ខុសគ្នាយ៉ាងម៉េច want ហ្នឹងគឺចង់បានបែបតម្រូវមិនមែនបែបតណ្ហាណាបែប craving ហ្មង craving គឺ attach ហ្មង want ហើយ need ហ្នឹងគឺបានន័យថាយើងប្រើប្រាស់ដែរប៉ុន្តែប្រើប្រាស់ក្នុងលក្ខណៈដូចថាសង្រួមលក្ខណៈចាំបាច់លក្ខណៈដែលមិនអាចបើថាបើខ្វះរបស់ហ្នឹងគឺយើងពិបាកក្នុងការធ្វើកិច្ចការងារឧទាហរណ៍ទូរស័ព្ទអីចឹងយើងទូរស័ព្ទយើងប្រើទូរស័ព្ទទំនើបដែរតាប៉ុន្តែទំនើបនេះបើមិនមានទូរស័ព្ទទំនើបក៏ឡាយមិនសូវបានល្អអញ្ចឹងណាហ្នឹងហើយញាតិញោមក៏មិនសូវបានសិក្សារៀនសូត្របានទាំងអស់គ្នាអញ្ចឹងទៅអាហ្នឹងបានន័យថាជាតម្រូវការចាំបាច់ហ្នឹងហើយកណាធ្លាប់បញ្យល់ណាតាំងពីឆ្នាំទៅម្ល៉េះនេះគុណមកគ្រប់អង្គហើយគុណណាអុយដល់ម៉ោងហើយផ្លេចមកយកមកទូតាមិននេះគុណចាប់ធัวញ៉ាំមិនជាព្រះអរហន្តដ៏ប្រសើរត្រង់ត្រាស់ដឹងនៅញយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយ To the blessed one salted wonderfully enlightened one I take refuge in the Dhamma I take refuge in the Sangha គណៈអរគុណសូមក្រាបថ្វាយគុំពួកគណៈគុណចាស់គ្រប់ព្រះអង្គសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទ Say hello Philip ចឹងជួបខ្ញុំគណៈអាត្មាភាពផ្សាយចិត្តថ្មីទៀតហើយគឺកំពុងផ្សាយផ្ទាល់ថ្ងៃនេះថ្ងៃទីម៉ានកូនចាស់ថ្ងៃនេះថ្ងៃទី8ឥឡូវថ្ងៃប៉ុន្មានរួចសិនថ្ងៃណា10រួចណាខែជេពុទ្ធសករាជ2562 8 July sorry not July June right នៅ2018 4យប់ណាម៉ោង8 4យប់ Philip what are you doing Philip កាន់ទូរស័ព្ទថតនេះគុណដាស់សាយមួយថ្ងៃនេះក៏គណៈតបន្តមេរៀនរបស់យើងទៀតណាមេរៀនរបស់យើងដល់ណាហើយគុណចាយើងបានរៀនច្រើនដែរណាគណៈសំណួរទី1តើតួអីសំណួរទី1what is Buddhism អញ្ចឹងគាត់ចា what is Buddhism សំណួរទី2 so Buddhism is just a philosophy សំណួរទី3 who was the Buddha ណាយើងចូលដល់សំណួរទី3ហើយ who was the Buddha សាមញ្ញយើងបានអានហើយបានពិភាក្សាគ្នាច្រើនអញ្ចឹងកណាប្រហែលជាដូចគុណ you have any question មានសំណួរអីទេសាមញ្ញ you want anything to clarify មានអីត្រូវ clarify ឬគុណឲ្យច្បាស់លាស់អីអញ្ចឹងណា
rồi cái nào bây giờ phim sao mình ấy mình ba ấy bây giờ tiệt thường mấy ở bàn ba ở giờ lại trầm tới hay dương ai phía xa nè bàn á ở môi tiết con cha trong phía xa cái này trong ở đây con làm một lời này làm một lời này về nè mỏ rồi và đây con làm về đâu nó cái nào ngặt đấy cứ nhận giống cái ngặt đài còn gì thằng nó riêng online không mấy cô khơi thư ấy chẳng á trong bằng cái này chờ thọt rồi cái nào ôi chị bà chỉ làm về đang ruột này nè ok very good cho mình đói ngó nè cho mình đói ngó bằng cờ chân các bạn đây nè để con share merit đấy nó oh very good share merit ban ấy thay mày tử ôi dừng lại chuyện này ói nó share merit nó chạy bon đi con chạy bon nó nè chạy bon kim sâu chạy của má đấy đi con nè to là do bạn chạy bàn nè bà share đi merit nó share anh ấy merit phải thằng bon nó để con là merit bon chứ đi merit là tôi máu để con á đi merit để merit nó cứ bạp nè bon anh ấy bạp nè ok who was the Buddha phim sao mình dừng riêng hay cái nào an tích hay dừng bỏ prai hay còn bị ở kháng lá bản trồ xung đột mỗi tiếng nó thì còn xung đột all maintain á who was the Buddha Philip เราอ่านอังกฤษฟิลิปดาวเนาะ powerful individual who was not generally satisfied with his life, and so he left his. Philip, could you come here, please? Because as I talk, okay, earlier, that we have to, okay. My question: who was the Buddha? Right. You want a short answer or long answer? No, short answer, not long answer. Yeah. So the Buddha was a prince who grew up a privileged life, but found that the life he was living did not bring him satisfaction. There was a lot of suffering around him, and he wanted to search for a new life. And so he divorced himself from his family, his privileges, his powers, and went on a pilgrimage to become enlightened. And that he found that through many years, and eventually found and created what we know today as the Dhamma, which is the Buddha's teaching, and that it continues today as a path or a philosophy, the love of wisdom, that teaches people how to follow that path to, one, address the suffering in their lives. And the Eightfold Path is the practical approach that the Buddha offered society to address suffering. That's my version. Yeah, thank you, Philip. Yeah. Not necessarily the version. Philip ăn slide được con nó, slide trâu ớt đi con. Nè, slide trâu ớt, Philip slide. Trâu ấy, bên đây khó trâu đừng on đừng ấy. No, he did. Yeah, he did. They did. Yeah, but not really everything. Yeah. But I think it's very good class that I'm talking in Khmer and you speak in English, and it can improve their listening skill as well. Đi con thằng dương ta biết lõ mình chẳng cái này dây Khmer chào đó hay có con dây Anh đi con chơi game đạp nữa nè đạp tới hay ban chấm ran là ọt hay ní đạp American sốt đó men American liên lòng ấy đi nè gần thà sầm lên khó khăn American là cả sầm lên bẹ American dây tóc Khmer đây kia đi sầm niên mình đây kia nè bạt bón sầm niên Khmer bẹ bạt bón tới nè cái bón thấm đây cái ná nè cái bón thấm bẹ nè bón thấm tới sầm riệp tới nè tay kéo bẹ tay kéo đó. Okay. Who was the Buddha? In the year 563 BC, a baby was born into a royal family in northern India. He grew up in wealth and luxury, but eventually found that worldly comforts and security do not guarantee happiness. He was deeply moved by the suffering he saw all around and resolved to find the key to human happiness. When he was 29, he left his wife and child and set off to sit at the feet of the great religious teachers
of the day and to learn from them. They taught him much, but none really knew the cause of human suffering and how it could be overcome. Eventually, after 6 years study, struggle, and meditation, he had an experience in which all ignorance fell away, and he suddenly understood. Đi con mơ ón à, mơ khơi nữa. Khơi nha. Khơi sự phớt khơi ai nè khơi nè. Đọc lại này cho thao. Okay, very good. From that day onwards, he was called the Buddha, the awakened one. He lived for another 45 years, during which time he traveled all over northern India, teaching others what he had discovered. His compassion and patience were legendary, and he had thousands of followers. In his 80 year, old and sick, but still dignified and serene, right? Philip, serene or serene? This one, you got it, right? Philip, how to pronounce? I will. Serene or this one? This one? Oh yeah, serene. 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 Okay. Yeah, serene. But still dignified and serene. Right. Yeah, serene. Yes. He finally passed away កណាគាត់ពីអយខ្លះដែលគុណសម័យគាត់មិនទាន់អស់ណាពីដែលក្នុងពុទ្ធសាសនាដែលគុណដូចពីអវិជ្ជាថាម៉េចអវិជ្ជាកណានៅកន្លែងនេះយើងឃើញ he had experience in which all ignorance ណា ignorance នោះគឺបានន័យថាអវិជ្ជាណា ignorance អវិជ្ជាបានន័យថាម៉េចទេគុណអវិជ្ជាល្ងឹតល្ងងមិនដឹងមិនយល់អវិជ្ជាដែលគុណពាក្យក្នុងភាសាបាលីនៃខុសគ្នាពីបរិបទភាសាខ្មែរក្នុងបរិបទដែលយើងនិយាយក្នុងលក្ខណៈខ្មែរណាទេគុណមនុស្សអវិជ្ជាបានន័យថាម៉េចមនុស្សអវិជ្ជាគឺបានន័យថាមនុស្សដែលថាមិនចេះអក្សរអញ្ចឹងណាទេគុណណាមិនចេះអក្សរហើយមនុស្សអវិជ្ជាដែរមនុស្សល្ងងអីមនុស្សល្ងងសំដៅថារៀនមិនបានពងខ្ពស់អីអញ្ចឹងណាអវិជ្ជាណាទេគុណណាកណាមិនអញ្ចឹងប៉ុន្តែអវិជ្ជាក្នុងពុទ្ធសាសនាទេគុណសំដៅយ៉ាងម៉េចអវិជ្ជាក្នុងពុទ្ធសាសនាទោះជាបណ្ឌិតក៏ដោយទោះអ្នកប្រាជ្ញណាក៏ដោយប៉ុន្តែបើមិនបានយល់នៅសច្ចធម៌ក៏នៅតែមានអវិជ្ជាហ្នឹងឯងមិនអញ្ចឹងទេគុណព្រោះអវិជ្ជាជាអីទេគុណអវិជ្ជាបច្ចយាសង្ខារាបច្ចយាអវិជ្ជាជាអី ignorant very good ចង់យល់ពី dependent origination បានន័យថានេះហើយទេគុណសមុបបាទបដិច្ចសមុបបាទអ្វីគឺកាត់ឡើងពីអវិជ្ជាទាំងអស់ទេគុណអវិជ្ជាតណ្ហាបាទានជាមូលជាឫសគល់នៃការកើតរបស់មនុស្សទាំងអស់ទេគុណអានេះចាំមានពេលភាសាច្បាស់ថែមទៀត Philip you have anything to talk I do have one point. Okay, please come here again. And I think it's important because it follows up on what I was talking about. Remember we were talking about happiness and peace? Sorry. Yeah. So the word You take it. the word serene, the word is serene, right? Do you know what the meaning of serene is? Serene. Yeah. What? Yeah, it's calm, but it's that's right. Calm or peaceful. Peaceful, calm, peaceful. So we get back to the word peace, right? He was able to cultivate inner peace in the mind. So peaceful. He was serene. He was peaceful. He was calm. And dignified. So that's serene, right? And dignified, right? Or dignify, Dignify, yeah. What's in the book? Dignify or dignified? Dignified. Yeah, yeah. But I'm not sure if it was a past tense. Yeah, dignify. It's past tense. Yeah, it's Past tense. Yeah, IED. Dignified. And dignified means what?
Like- you like- I think you better do it this way. Sorry, because the people watching, you see. So, yeah, so worthy. So with purpose or worthy, he was still dignified. You remember, he started as a prince with nobility and wealth and power. And he walked away from all of that to find peace. And he found it serene. He ended up poor in terms of material, but very wealthy and rich in his mind. He was dignified. He felt worthy. He had a purpose, and he had peace, inner peace. Right. Thank you, Philip, for explaining. Very very nice explanation. កូនយល់ណា serene បានន័យថា peaceful កន្លែងនេះណាគឺណាជាយាមស្ដាប់ឲ្យបានច្រើនណាយល់អវិជ្ជាហើយអវិជ្ជាតណ្ហាឧបាទានដែលយើងធ្លាប់និយាយក្នុងពធដែលកូនមានអីខ្លះអវិជ្ជាតណ្ហាបាទានកណានិយាយមិញណានេះកូនអញ្ចឹងអង់គ្លេសថាម៉េចនេះ ignorance ហ្នឹងគឺអវិជ្ជាហើយចុះតណ្ហា yeah craving ណា craving តណ្ហាញោមមកឃើញណាដាក់ខៀនយើងមូរហូតអញ្ចឹងហ៎ដើម្បីសម្រួលញាតិញោម craving ណា craving ហ្នឹងគឺតណ្ហាណាចូលណាតណ្ហាចំណងហើយយើងតែនិយាយថាវិជាតណ្ហាឧបាទានហ្នឹងគឺ attachment ណា attachment Philip you know attachment you say ឧបាទានពាក្យនេះដូចគុណយល់ឧបាទានមានន័យថាការប្រកាន់មមខុសគ្នាពីតណ្ហាហ្មងអវិជ្ជាដូចគុណយល់មិញណាចុះតណ្ហាឧបាទានមួយចង់បានមួយប្រកាន់មមបើសិនតែជាកិលេសអង់គ្លេសថាម៉េច defilement ណាដូចគុណណា defilement ណា defilement អ៊ីកិលេសពិសេសកិលេសបរិញ្ញាខ្មែរ Philip មកកិលេសណាកិលេសៈហ្នឹងហើយតណ្ហាកណាអានេះកិលេសដែលគុណយកគ្រឿងសៅមងក្នុងសដានចិត្តគេហៅកិលេសណាអីដែលសៅមងចិត្តគឺស្ថិតនៅក្នុងកិលេសទាំងអស់ហើយកណាអវិជ្ជាការមិនយល់មិនដឹងចង់និយាយថាគឺមិនយល់នៅសច្ចធម៌ដរាបណាមិនទាន់បានចាក់ធ្លុះណាអរិយមគ្គអរិយផលទេក៏នៅមានអវិជ្ជានឹងដូចគុណណានៅតែមានអវិជ្ជានឹងអ្នកប្រាជ្ញបណ្ឌិតកវីដល់ណាក៏ដោយនេះក្នុងន័យពធបាទនៅក្នុងន័យខ្មែរផ្សេងចង់និយាយថាបើអ្នកមានវិជ្ជាគឺអ្នកចេះដឹងអវិជ្ជាគឺអ្នកនឹងល្ងងខ្លៅអត់បានចូលរៀនបានសូត្រអីចឹងណាឃើញតែគុណខុសគ្នាអញ្ចឹងណាកណាក្នុងន័យពធផ្សេង craving កណាណាបណ្ឌិតក្នុងពុទ្ធសាសនាក៏ផ្សេងបណ្ឌិតយើងខាងផ្លូវដែលយើងសិក្សាផ្លូវលោកអីនោះផ្សេងបណ្ឌិតកណាផ្សេងគឺថាខាងរដ្ឋយ៉ាងម៉េចតរៀនក៏រៀនតាំងពីថ្នាក់ទាបរហូតដល់ PhD ឲ្យហៅថា doctoral degree នោះបានបណ្ឌិតចឹងទៅប៉ុន្តែបណ្ឌិតក្នុងពុទ្ធសាសនាដូចគាត់ដូចយើងសឹកទៅគេហៅបណ្ឌិតតាណាសឹកទៅគេហៅបណ្ឌិតរហូតដល់រាល់ថ្ងៃក៏អន្តិតណាដល់អន្តិតយូរទៅអន្តិតក៏លោតបាទតាមលោកគ្រូតាមដាច់ជួនណាទេណាថាអន្តិតទៅក៏លោតនេះគុណចង់បានអន្តិតឬចង់បានបណ្ឌិតបណ្ឌិតពាក្យបណ្ឌិតក្នុងពុទ្ធសាសនាទោះជាអ្នកនឹងមិនចេះមិនដឹងមិនសំទោមិនបានរៀនដល់ខ្ពង់ខ្ពស់អីយ៉ាងណាក៏ដោយត្រឹមតែជាបុគ្គលដែលមានអីគេដូចគុណណាកាយកម្មវិច័យកម្មល្អហើយក្នុងគាថារបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាម៉េចដូចគុណចាំទេគាថានឹងល្អគណៈអត់ចាំទាំងអស់ទេប៉ុន្តែគ្រាន់ចាំខេមីអវេរិបណ្ឌិតាហោតិពវុជតិមិនចឹងខេមីអវេរិបណ្ឌិតាហោតិពវុជតិបុគ្គលដែលខ្សែមដូចគុណខ្សែមសុខស្ងប់តាមផ្លូវចិត្តហើយអវេរិសំខាន់បានន័យថាបុគ្គលដែលមិនមានពៀបានន័យថាអត់ទៅបៀតបៀនគេដូចគុណមនុស្សដែលស្ងប់តាមផ្លូវកាយផ្លូវវិជ្ជាផ្លូវចិត្តអត់មានចង់ពៀសត្រូវមួយនរណាបុគ្គលហ្នឹងទោះជាគេហៅបណ្ឌិតដែរណាបណ្ឌិតហោតិពវុជតិបានន័យថាហៅថាបណ្ឌិតដែរទោះជាបុគ្គលមិនបានរៀនដល់ PhD រៀនដល់អីគេ master អីណាក៏ដោយញាតិញោមទាំងអស់គ្នាហ្នឹងសិតតែបណ្ឌិតឲ្យតែល្អកណាអូខេចូលកណាចង់បញ្យល់ craving តិចដូចគុណ craving បានន័យថាម៉េចមិញតណ្ហាបានន័យថាម៉េចទៀតតណ្ហាណានេះអរិមានតណ្ហាគ្រឿងសមងទេកិលេស
กิเลสนี่ defilement คือกิเลสนั่นคือเครื่องสมองเครื่องสดานในจิตมันเอาไปเชียร์ตัณหาการปัฒนาจังบานปันตัณหาเมียนการตัณหาภวะตัณหาวิภวะตัณหาไอ้นังเตียดใบตัวเตียดปันแต่กันนะจังเย่เปรียบเทียบเรียงตัณหานั่งออกปาเตียน craving and attachment ข้อเนี่ยไม่ตัณหาคือการพัฒนาจังบานอุตหะเจอุตหะธาตุกุนจังบาน let's say ទូរស័ព្ទចឹង let's say เราនិយាយថាបានទូរស័ព្ទចង់បានទូរស័ព្ទអីគេ iPhone 10 ណា iPhone X កណាអត់អីគេ iPhone ហើយអី X នេះណា X ហ្នឹងលេខ10ហើយទេគុណណា iPhone គេកណាចេះឆ្ងល់ទៅគេ iPhone X iPhone 10 ណា iPhone 10 ឧទាហរណ៍ញាតិញោមឬក៏យើងទាំងអស់គ្នាចង់បាន iPhone 10 ការដែលចង់បានដូចនេះគេហៅអីទេគុណចង់បានណា very good តណ្ហាចង់បានអញ្ចឹងចង់បានអីដែលល្អថ្មីចិត្តចង់បានប៉ុន្តែពេលដែលគុណបាន iPhone 7 សំទោសមែន iPhone 10មិនយើងនិយាយរឿង10 iPhone 10មកហើយណាបានមកហើយដូចគុណការពីដូចគុណប្រយ័ត្នដូចគុណមិនឲ្យគេខ្ចីណាដូចគុណស្រឡាញ់មែនតេនអាហ្នឹងគេហៅអីដូចគុណណាឧបាទានណាដូចគុណឧបាទាននោះគឺថាជប់ស្អិតនឹងរបស់នឹងតែម្ដងណាដូចគុណស្អិតណានេះគេហៅឧបាទានស្រឡាញ់នឹងម្ដងអាចង់បានណាຕົកហើយដល់ពេលអាការពារនឹងຕົកទៀតមិនចឹងដូចគុណណាណាអញ្ចឹងបានថារឿងបានសិតតែຕົកទាំងអស់ដូចគុណនេះសិតតែធัวដូចគុណធัวនឹងអត់មានអ្វីក្រៅពីជីវិតជាក់ស្ដែងសពថ្ងៃរបស់យើងនេះគុណមានពីអីដែលគុណចង់ដឹងទៀតនៅក្នុងនេះគឺណា experience Philip could you please pronounce this word experience or experience yeah experience បានន័យថាបទពិសោធន៍ដូចគុណបទពិសោធន៍ yeah បទពិសោធន៍ដូចគុណយល់ពាក្យពិសោធន៍ណាពិសោធន៍ហ្នឹងគឺបានន័យថាពិសោធន៍ហ្នឹងធ្វើឲ្យឃើញធ្វើឲ្យច្បាស់ឬក៏អានេះដូចថាអ្វីដែលយើងបានធ្វើមកហើយបទពិសោធន៍មិនអញ្ចឹងដូចគុណណាដូចថាមានបទពិសោធន៍ការងារអត់ណាមានបទពិសោធន៍អីរឿងអីអត់អាហ្នឹងគេហៅបទពិសោធន៍ដែលធ្លាប់ឆ្លងកាត់យ៉ាងអីចឹង experience អញ្ចឹងពី experience នេះល្អណាបទពិសោធន៍ដូចគុណរៀនធ្វើជាមនុស្សដែលមានបទពិសោធន៍ឆ្លងកាត់គ្រប់រឿងគ្រប់រាវអីទាំងអស់មិនចឹងទេគុណណាជាពិសេសគឺរឿងលំបាកហើយរឿងប្រឈមទៅនឹងបញ្ហាទេគុណដូចកណាធ្លាប់និយាយថាដែកដែលរឹងមាំបានណាដោយសារអីទេគុណ very good កណាគឺដោយសារគេដុតណាទេគុណដុតយល់ពាក្យដុតនេះនៃផ្សេងទៀតឡាដុតមិនដុតទេគុណបានន័យថាម៉េចដុតទេគុណដុតបានន័យច្រើនណាដុតអញ្ចឹងគេពុតដែកគេធ្វើអាវុធអីហ្នឹងភក្តពុទ្ធោអីគុណឃើញគេដំដែកហ្នឹងគេដុតឲ្យមែនទេណាឆ្អិនឆ្អៅកម្ដៅនឹងភ្លើងរាប់អង្សាសេបានคลายទៅជាដូចគុណដាវសាមរ៉ៃរបស់ជប៉ុននោះដូចគុណធ្លាប់បានឃើញពីវិធីធ្វើរបស់គេទេអូដូចគុណធ្លាប់បានឃើញคลิปហ្នឹងអត់មានបទពិសោធន៍ទេសួរអត់ចឹងអត់មានបទពិសោធន៍ទេ I talk about experience you know people have to have to take experience all of everything when we face problem this is our own experience you know to tame our mind បានន័យថាទម្រាំនឹងបានដូចដាវសាមរ៉ៃមួយដែលមុតណាដូចគុណគឺលត់ដំខ្លាំងហើយណាចង់និយាយថាជីវិតរបស់មនុស្សយើងក៏ដូចគ្នាដូចគុណពេលលំបាកពេលអីហ្នឹងត្រូវប្រឈមតែម្ដងណាទោះទាំងទឹកភ្នែកជ្រែកក៏ដោយចុងក្រោយផលបានខ្សានសុខាអនុមោទនីអនុមោទនីទោះទាំងទឹកភ្នែកជ្រែកក៏ដោយព្រោះហើយដល់ព្រោះខ្លួនឯងមិនកណាអ្នកតែងទេគឺតែទោះទាំងទឹកភ្នែកជ្រែកក៏ដោយអីគេហៅពាក្យខាងដើមកណាលើកពាក្យខាងដើមគេថាម៉េចណាថាម៉េចធ្វើល្អសាងល្អក្រណាស់ដូចច្រាស់ទឹកប្រឹងងាយប្រឹងព្រឹកកុំបណ្ដោយណាទោះទាំងទឹកភ្នែកជ្រែកក៏ដោយចុងក្រោយផលបានខ្សានសុខាល្អនេះគាត់ណោះល្អដែរខ្លួនយើងណាគេនេះដូចគាត់ពាក្យដែលយើងធ្លាប់រៀនធ្លាប់ចេះធ្លាប់ចាំបើដូចគាត់អត់និយាយ
อด practice อด practice មិនអត់ចេះទេគឺដូចគុណអត់ចាំដល់ពេលនឹងនិយាយដូចខ្នាចឹងនឹកដល់សួរដូចគុណគឺសួរដូចគុណបានចាំគណាដូចគុណពាក្យ discover បានន័យថាម៉េច discover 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 It's a hard one. discover Discover. discover ណានឹងគឺ verb ដែលគុណបានន័យថារកឃើញណារកឃើញ discover រកឃើញដល់ discovery គេហៅថារបបគំហើញឃើញទៅជាគំហើញមែនដែលគុណឃើញជាអីជា verb ជាកិរិយាសព្ទដល់គំហើញទៅជានាមណាគេថារបបគំហើញ discovery គ្រាន់តែគុណឥឡូវកណាទេណៅអានឹងណៅណា discover កណា discovering កណាធ្លាប់ជួបតែដឹងថាម៉េច very good ធ្លាប់ជួបអត់ដឹងថាម៉េចហ្នឹងនេះ discovery បានថារបបគំហើញនេះ discovery មាន ring ទេring ក៏ ing ក៏បាននោះជា noun ing linking verb ហ្នឹងទៅដូចគុណឬក៏ដូចគុណប្រើជាប្រយោគនៅក្នុង present continue past continue អីចឹងទៅក៏បានដែរប៉ុន្តែពាក្យថានេះ verb ហើយដូចគុណ verb ដូចគុណបង្កើតទៅជាប្រយោគអីក៏បានតែលើដូចគុណបង្កើតដែរណាកណាទៀនណាសាធុ discovery នេះថារបបគំហើញណារបបគំហើញកណាចង់បញ្យល់ចេះចង់បញ្យល់ឲ្យគុណឃើញពាក្យនេះពោះដើម្បីជាគំនិតជាទស្សនៈហើយដូចគុណបានយល់អីចឹងណាដូចព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងហើយព្រះអង្គត្រាស់ដឹងអង់គ្លេសថាម៉េចត្រាស់ដឹង attain enlightenment ណាកណាប៉ុន្តែព្រះធម៌ដែលព្រះអង្គត្រាស់ដឹងនឹងគឺព្រះអង្គត្រង់ discover ដូចគុណបានន័យថារកឃើញបានន័យថាម៉េចដូចគុណរកឃើញបានន័យថាម៉េច discover រកឃើញបានន័យថាម៉េច discover តមកហ្នឹង very good សិស្សកណានេះដល់ហើយណាល្អមែនទែនកណាចង់និយាយបញ្យល់ថា discover ដែលថាពាក្យថារកឃើញទេរកឃើញបានន័យថារបស់ហ្នឹងមានអត់ឯគុណមានអត់មានពីមុនមកបានរកឃើញមិនអញ្ចឹងបើរបស់ហ្នឹងមិនមានរកឃើញអត់มันមានរកមិនឃើញទេគុណរកមិនក៏មិនឃើញដែរព្រោះវាអត់មានណាបើវាមានគឺយើង discover រកឃើញយ៉ាងណាមិញព្រះធម៌ដែលព្រះអង្គត្រាស់ដឹងហ្នឹងគឺជាច្បាប់ធម្មជាតិដែលមានជាសកលជាធម្មជាតិអញ្ចឹងប៉ុន្តែគ្រាន់ថាមនុស្សដែលអវិជ្ជាគឺមិនដឹងមិនយល់មិនជ្រាបមិនអញ្ចឹងណាតើព្រះសម្មាសម្ពុទ្ធទៅព្រះអង្គត្រាស់ដឹងធម៌អញ្ចឹងទៅបានយកពធហ្នឹងមកសម្ដែងអញ្ចឹងបានថាព្រះពុទ្ធអង្គណាក៏ដោយសម្ដែងធម៌អត់ដូចសំទោសអត់ខុសគ្នាទេគឺដូចគ្នាទាំងអស់អញ្ចឹងទេកូនណាចឹងពធដូចថាទុកលក្ខក្នុងច្បាប់ធម្មជាតិកន្លែងណាអញ្ចឹងចង់និយាយអញ្ចឹងណាដូចយើងរងថ្ងៃនេះដូចតែគ្នាដូចគុណធัวនៅគ្រប់កន្លែងបានតែយើងមិនយល់ដាក់បុកធัวទៀតយល់ទេគុណធัวក្នុងជីវិតប្រចាំថ្ងៃដោយពាក្យគេថាធัวរកធัวក្នុងកាយរកបាយក្នុងឆ្នាំងហ្នឹងហើយយើងខំទៅរកធัวឯណាទៀតធัวនេះកំពុងបរៀនធัวហ្នឹងញឹមក៏ធัวសាយក៏ធัวកាត់ទុកក៏ធัวដូចគុណណាសបាយក៏ធัวនឹងធัวទាំងអត់ទៅពិចារណាទៅហើយថាចង់ច្បាស់ធัวយ៉ាងម៉េចទៀតមកភាសាមួយអាត្មាមកដូចគុណ discovery រកឃើញអញ្ចឹងយល់ឡាអីទៀតពាក្យកន្លែងនេះទៀត compassion គឺណា compassion you know compassion គឺណា compassion ហ្នឹងគឺមិនមេត្តាទេដូចគុណអង្គណាថាមេត្តាមិញចិត្តត្រូវកណាក៏ធ្លាប់បញ្យល់ច្រើនហើយប៉ុន្តែថ្នាក់យើងថ្មីទៀតអញ្ចឹងកូនចាស់និមន្តជ្រាបទៀតណា compassion ហ្នឹងគឺករណានេះគុណករណាពោះពាក្យហ្នឹងគឺខុសគ្នា compassion ករណាដល់ពេល loving kindness ណា loving kindness ណា kindness ហ្នឹងគឺដល់មេត្តាពោះពាក្យនៃខុសគ្នាទេគុណព្រោះករណានិងមេត្តាមិនដូចគ្នាទេព្រោះមេត្តាហ្នឹងគឺបានន័យថាម៉េចស្រឡាញ់រាប់អានមេត្តាប្រែថាការរាប់អានរកអ្នកដែលបានរួមកើតស្លាប់គ្រប់គ្នាប្រញាប់គ្រប់គ្នាប្រាថ្នាសុខឆាប់ប្រញាប់ចង់រួចពីទុក្ខាហ្នឹងគឺបានន័យថារាប់អានទូទៅទាំងអស់ទាំងក្រក៏រាប់អានមានក៏រាប់អានមនុស្សទាំងអស់លើភពផែនដីហ្នឹងគឺយើងមានមេត្តាល្អណាស់ណាដូចគុណមេត្តាអូមេត្តាល្អមែនទែនដល់ករណាក៏ល្អទៀតបើគ្រាន់ថាខណៈចិត្តដូចគុណខណៈចិត្តពេលណាដែលកើតមេត្តាចិត្តពេលណាដែលកើតករណា I try to explain what is differences between
compassion and loving kindness. So we have different terms. Small. Yeah, small. Yeah, Small difference. yes, different, small different. Yeah. But compassion, that is, we show our sympathy, sympathy to the people who got suffering. So this is called compassion. So loving kindness, that is to spread our love everywhere. Okay, please. It's a compound word, Yeah. Latin base. A Latin based word. Com is with passion. So you demonstrate compassion with somebody. Right. It's a compound word. Loving kindness is two words. Right. Yeah. But through compassion, you can. Yeah, no. What I'm trying to tell you is through compassion and generosity, you can gain peace and happiness, which is often referred to as sympathetic joy. Sympathetic joy. Do you know what that means? Sympathetic joy? Yeah, mudita. Mudita. Yeah, mudita. Sympathetic joy. You get happiness and joy from giving. Giving. Generosity. Dana. Right? Right. Generosity. Dana. They want to talk, which is great. But I had a question, and it leads into this. Mm-hmm. In Buddhist thought, in the Buddhist teaching, in Dhamma, the three defilements that I learned, and I don't have the depth of knowledge like the Venerable Hoksing Hai, but what I was taught, but what I was taught is that the three main defilements identified by the Buddha that you try to reverse by creating the opposites, the first one is identified as greed. Lopet. Yeah, and so it's opposite, and what you try to do through your enlightenment, through your path to enlightenment, is convert greed into generosity or dana. Right. And it gives you the merits to improve your life. Right. The second defilement that is a popular understanding in Buddha thought is hatred or ill will. Dosa. Dosa. Yeah, dosa. So dosa, its opposite would be compassion. Compassion, or could be loving kindness. It's a very close, right? Right. Mm-hmm. And then the third defilement is delusion, which is what? What's another word for delusion in English? Ignorance. Ignorance. Yeah. Ignorance, right? And what is the philosophy of Buddhism? What? Philo is what? Love. What is Sophia? Wisdom. The love of wisdom. Wisdom is the opposite of ignorance. You're trying to gain, you're trying to be wise. You're trying to gain wisdom, knowledge. Right? Yeah. Very good, Philip. I will write down that and explain them a little bit more. អរគុណ Philip យូរចេះធัวជាង ចេះធัวជាងខ្មែរយើងខ្លះដែលមិនបានរៀននិយាយចឹងមកច្បាស់ very good Philip. Yeah, very good. Yeah. កណាដូចគុណមិញកណានិយាយពីរឿង compassion ករណាហើយ loving kindness មេត្តាណាដូចគុណមិញណាច្បាស់ណាយើងរៀនណាស់ហ្នឹងគឺថាដូចគុណយកទៅបរៀនគេទៀតទៅថាស្អីទៅករណានោះគឺ compassion loving kindness ហ្នឹងគឺមេត្តាព្រមហេតុធម៌កណាធ្លាប់គាត់ឲ្យហើយកណាមុននឹងបញ្ជាក់ពី Philip បាននិយាយមិញខ្ញុំកណាកែកំហុសបន្តិចមិញ
discovery ស្អីគេមិញកណាគាត់អើយតែរបបមិនមែនរបបទេគឺរបបខះរបបកណាកណាសេច្រឡំខុសហើយអរគុណញោមក្នុង comment មិញឈ្មោះអីទេបានមើល discovery ហ្នឹងគឺរបបណារបបមកពាក្យរបបហ្នឹងគឺមកពាក្យរបើកណារបើកដូចគុណបើកមើលណាបានន័យថាឲ្យឃើញបង្ហាញឲ្យឃើញឡើងណាអាហ្នឹងក៏របបកំហើញណាកំហើញអរគុណបានជួយកែភ្លាមនេះមិនកណាមិនស្អីរបបដល់របបនេះស្មើនឹងអង់គ្លេស regime បានន័យថារបបឧទាហរណ៍របបប្រជាធិបតេយ្យរបបកុម្មុយនីសរបបអីចឹងណាគឺណាហើយអ្វីដែល Philip និយាយមិញល្អមែនទេណាដូចគាត់និយាយពីរឿងគាត់ថាកិលេស defilement ប៉ុន្តែយើងអាចហៅថាឥឡូវកណាគាត់ the three unwholesome root Philip the three unwholesome sorry កសលមូលដូចគាត់ the three unwholesome unwholesome root ដូចគាត់ root ណាអាហ្នឹងបានន័យថាអកុសលមូល3យ៉ាងណាអកុសលមូល3យ៉ាងគុណចាស់អីចេះអស់ច្រើនហើយកណាគាត់ថែមឲ្យដើម្បីបញ្ជាក់ពី Philip បាននិយាយមិញហើយដូចគុណយកទេសនាក៏ល្អពីរោះហាបញ្យល់គេព្រោះមនុស្សយើងអត់មានអីក្រៅពីនឹង3ឯងកណាទៅប្រជុំអង្គការសហជីវជាតិកាលវិសាខកម្ពុជាដូចគុណណាហើយមានដូចគុណមួយអង្គឡើងនិយាយជា special speaker នោះឆ្នាំទៅដូចគុណមហាពោធិឆ្នាំនេះដូចគុណគុណរតនៈដូចគុណស្គាល់ទេអូអ្នកប្រាជ្ញល្បីក្នុងពុទ្ធសាសនាដូចគុណដូចគុណវណ្ណពោធិហ្នឹងគឺជាអ្នកបកប្រែបត្រៃវិដកដូចគុណឃើញទេណាអាមេរិកាំងដូចគុណណាវណ្ណពោធិហ្នឹងគឺអាមេរិកាំងណាដល់ដូចគុណឆ្នាំនេះវិសាខកម្ពុជានៅអង្គការសហជីវជាតិហ្នឹងគឺដូចគុណគុណរតនៈជនជាតិស្រីលង្កាដូចគុណណាស្រីលង្កាហើយលោកនិយាយពីរឿង the root of war បានន័យថា the root of ណា conflict បើថាចំនួននៃប្រភពនៃចំនួនពិភពនៃសង្គ្រាមអីហ្នឹងគឺកើតមកពីតែ3ហ្នឹងអត់មានអីក្រៅពីហ្នឹងទេណាដូចគុណណាប៉ុន្តែគ្រាន់ថាតើដូចគុណមានសមត្ថភាពប៉ុណ្ណាក្នុងការពន្យល់ឲ្យដឹងថា3ហ្នឹងជាប្រភពនៃបញ្ហានៃចំនួនព្រះអង្គសម្ដែងច្បាស់ហើយប៉ុន្តែគ្រាន់ថាយើងនិយាយទៅបញ្យល់គេទៅបាទកម្រិតប៉ុណ្ណានេះគុណអញ្ចឹងដល់ថ្នាក់ណាក៏និយាយពីរឿង3នឹងដែរអត់មានអីខុសអ្នកប្រាជ្ញណាដល់គឺថាអញ្ចឹងបានធម៌ព្រះអង្គវាច្បាស់លាស់អញ្ចឹងណាធម៌ព្រះអង្គគឺធម៌ច្បាស់លាស់ណាសច្ចធម៌ណាគឺណាអញ្ចឹងគឺឥឡូវយើងសេខ្មែរទៅលោភៈណាមិញគឺ greed ណា greed Philip right greed ណា greed ណា greed ហ្នឹងអញ្ចឹងកណាផ្ទុយមកដល់យើងដល់ពេលយើងដឹង greed នេះណាផ្ទុយនឹងអីមិញគាត់និយាយផ្ទុយនឹងណាអានេះសញ្ញាផ្ទុយទេគាត់ណាផ្ទុយ greed ផ្ទុយនឹងអីដូចគុណយើងមាន greed ច្រើនអញ្ចឹងដើម្បីទៅថា reduce បានន័យថាម៉េចទេគុណបើថាបន្ថយអញ្ចឹងណាឬក៏ថាដើម្បីកុំឲ្យ greed នឹងខ្លាំងពេកតើយើងធ្វើអីណាកុំឲ្យលោភៈខ្លាំងពេកណាដើម្បីទៅទប់ស្កាត់ចំណង់របស់យើងហ្នឹងគឺធ្វើទានណាដេកុនមិនចឹងដេកុនធ្វើទានហ្នឹងគឺផ្ទុយពីលោភៈហើយទានហ្នឹងគឺការលះបង់ជាប្រយោជន៍មិនចឹងដេកុនប្រយោជន៍ជាតិប្រយោជន៍សាសនាប្រយោជន៍សង្គមគ្រួសារធ្វើទានតើអូទាននិយាយពីរឿងទានហ្នឹងក៏បរោះទៀតដល់ពេលនិយាយរឿងទានបរោះតែយូរយើងបរៀនចង់ព្រះអង្គនៅទេសនាកណាដល់ទេសនាកណាមិនប្រកែទេណានឹងបើថាបរៀនចេះតែបរៀនទៅបើថាទេសនាដូចគុណទេសនាទៅអញ្ចឹងបានញោមនៅអាមេរិកថាដូចគុណឃើញអត់មានបច្ច័យទេអត់ឃើញទេសនាឃើញតែបរៀនល្អដែរទៅគឺណា great generosity ដូចគុណ generosity គឺណា generosity ហ្នឹងបានន័យថាទានអ្នកហ្នឹងណាទានអ្នកចំកណាគាត់ក្រមដូចគុណគាត់យើងភ្លាមអញ្ចឹងគឺថាអញ្ចឹងឯងណាទៀនយល់ទេដូចគាត់ផ្ទុយគ្នាណា greed ហ្នឹងគឺដើម្បីកាត់បន្ថយ greed គឺយើងចេះធ្វើទៀនណាដល់ពេលតោសៈ Philip តោសៈ so you can write down too តោសៈហ្នឹងគឺស្អីគេ hatred ណា hatred is correct this one Philip Hatred. yeah hatred ផ្ទុយ hatred ដូចគាត់កាត់បន្ថយតោសៈត្រូវចម្រើនធ្វើអីមេត្តា very good មេត្តាណាមេត្តាបានច្រើនណាដូចគុណមានមេត្តា
មេត្តាខ្លួនឯងនេះកូនមេត្តាពីណាទេស្រឡាញ់ខ្លួនឯងបានច្រើនមិនចឹងទេកូនណាកណាសួរមកសួរលឿនមក ណា hat trick ឯងនេះកូន hat trick ហ្នឹងគឺគាត់បាន3គ្រាប់ចូលអូនេះកូនដឹងរឿងណាអាហ្នឹងគេហៅណាអាហ្នឹងគេហៅទាត់ម្នាក់ឯងទាត់បាន3គ្រាប់គេហៅ hat trick ណាហើយទីកូនចង់សួរម៉េចទីកូនចង់សួរម៉េចទាត់ចូល3គ្រាប់អត់មានទោសៈច្រើនអូអរេខុសគ្នាតើនេះកូន អានោះ hat trick ឯង hat trick ស្អីមិនទៀតអានោះគេអត់ចេះទេអត់ច្បាស់ប៉ុន្តែកណាចាំ hat ដូចជា hat trick អត់ច្បាស់ទេដូចគុណខាងទាត់បាល់អីអានោះបានន័យថាទាត់3នោះអីដូចគុណមកស៊ូទាត់បាល់ហើយនឹង hat trick អានេះ hat trick អានោះលឺធ្លាប់លឺ hat trick ប៉ុន្តែដឹងស្អីមិនអីចាំគេទេកណា Philip you know hat trick hat trick for the footballer that can shoot three goals Yeah, hat trick. yeah how to spell it Hat trick. yeah hat H A T. T like this Yep. yeah and then Trick. trick T-R-I. T R I C-K. C K trick trick នោះដូចកូនក៏ដូច trick នេះគឺដូចកិច្ចកលអីចឹងណា trick ហ្នឹងណា trick ហ្នឹងល្បិចណាល្បិចប៉ុន្តែ hat trick ហ្នឹងគឺទាត់3គ្រាប់ប៉ុន្តែដូចកូនច្រឡំដូចកូនច្រឡំដូចកូនសួរកណាថា hat trick និង hat trick ហ្នឹងដូចគ្នាមិនទេគេខុសគ្នាគេហ្នឹងខុសគ្នាបាត់ different you know our student just ask whether it's the same whether is the footballer got angry this is hat trick អត់ទេដូចកូនច្រឡំថាដល់ពេលទាត់3គ្រាប់ទៅមានទោសៈ3យ៉ាងអត់ទេដូចកូនអត់ទេគេសប្បាយចិត្តទៅគេបាន3គ្រាប់គេសប្បាយចិត្តប៉ុន្តែទោសៈហ្នឹងគឺ hat trick hat trick hat trick នេះ hat trick កណាខុសគ្នាហ្មងខុសគ្នាខុសគ្នាមែនតើហ្មងនេះ loving kindness កណា loving kindness ស្អីមកទៀតណា loving kindness ហ្នឹងចង់និយាយថាស្អីកណាសរសេរទូចយ៉ាងនឹងតិចណានេះកូនកណាទោសៈហ្នឹងគឺមិញស្អីគេទោសៈហ្នឹង hatred very good D ផ្ទុយនឹងអីនេះកូន loving kindness ណា loving kindness ណា loving kindness ណាដើម្បីដូចថាកំចាត់បងនៅលោភៈយើងធ្វើទានដើម្បីកំចាត់បងនៅទោសៈគឺយើងត្រូវចម្រើនមេត្តាហើយដូចគុណស្អីគេមោហៈហ្នឹងមោហៈអីគេណា ignorant delusion ណា delusion Philip this is មោហៈណា yeah delusion ផ្ទុយអីគុណចម្រើនអីដែលគុណចម្រើនអីចម្រើន wisdom ណាចម្រើន wisdom ណា wisdom ល្អទេគុណកែសួរសំណួរល្អសំណួរល្អមោហៈនេះដូចគុណមោហៈម៉ូបាំងដូចធ្លាប់ថាម៉ូបាំងហ្នឹងគឺបានន័យថាអត់យល់អីចឹងមនុស្សម៉ូបាំងម៉ូហោណាតួសម៉ូហោណាមិនបាំងអីទេគុណដាច់បន្តិចទៅកណាងាកខោអីស៊ីអត់លើទេដូចទោសៈកណាចង់និយាយបន្តិចដូចគុណដូចយើងថាឲ្យក៏បីមានមេត្តាគឺស្រឡាញ់ខ្លួនឯងហើយការដែលយើងមានមេត្តាចំពោះអ្នកដទៃដូចគុណតាមពិតគឺយើងត្រូវចម្រើនមេត្តាហ្នឹងខ្លួនឯងសិនណាស្រឡាញ់ខ្លួនឯងសិនបានអាចស្រឡាញ់អ្នកដទៃបានមិនអញ្ចឹងដូចគុណហើយបើខ្លួនឯងអត់ស្រឡាញ់ខ្លួនឯងផងហើយឲ្យគេមកស្រឡាញ់ខ្លួនស្រឡាញ់ខ្លួនឯងដូចគុណគ្រាន់តែធ្វើយ៉ាងម៉េចឲ្យសុខភាពយើងល្អមិនអញ្ចឹងដូចគុណស្រឡាញ់ខ្លួនឯងត្រូវខំសិក្សារៀនសូត្រស្រឡាញ់ខ្លួនឯងខំរកទ្រព្យសម្បត្តិមិនអញ្ចឹងទៅដូចគុណខំចាំថែរក្សាពុកម្ដាយណាមើលការខុសត្រូវញាតិវងតកូលឲ្យបានល្អហ្នឹងគឺស្រឡាញ់ខ្លួនឯងហើយមិនអញ្ចឹងដូចគុណណាហ្នឹងបានយើងផ្សព្វផ្សាយសេចក្តីល្អរបស់យើងណាហើយមួយទៀតបានគេស្រឡាញ់យើងមិនអញ្ចឹងណាស្រឡាញ់យើងខ្លាញ់ខ្លួនឯងគាត់ធ្វើខ្លួនឯងឲ្យសប្បាយរីករាយទៅដូចគុណមិនអញ្ចឹងគាត់តែយើងស្មាយយើងរីករាយរាក់ទាក់ទៅដល់អ្នកដតីអញ្ចឹងទៅយើងវាស្រឡាញ់ខ្លួនឯងហើយអញ្ចឹងគេក៏ចាំមិនទៅដូចគុណគេក៏រស់រាយរាក់ទាក់ស្រឡាញ់យើងវិញដែរហើយចាំបើយើងមុខកញ្ញោទោសៈរហូតណាទោសៈរហូតគេក៏មិនហ៊ានមើលមុខដូចគុណដែរមិនអញ្ចឹងដូចគុណណាគុណណាដល់ម៉ោងបាត់ដឹង
no ហ៎ទីគុណយល់នេះកណាលុបហ្នឹងណាយល់អស់ហ៎បន្តទៀតកុំឲ្យខាតទីគុណមានពាក្យអីទៀតនៅក្នុងអត្ថបទរបស់យើងដែលគុណគួរតែចេះពាក្យល្អមិន compassion ទីគុណយល់ណា compassion ហើយ loving kindness អីហ្នឹងជាអស់ហើយឥឡូវទីគុណយើងតមួយសំណួរទៅទៀតណាទីគុណណាអូខេPhilip, could you please come and read out the one question? Let's say two questions. One question is he was only called Buddha, and he had his profound realization, and then this one. Okay. Yeah. Okay. Let me sharpen my eyes. No? This one right here? Wait. This one right Set up to sit beneath that rope. This question right here? Yeah. This one and yeah, this one? Yeah, this one. Okay. Two. Okay, here we go. One big happy family. Question. If it was only called Buddha after he had this profound realization, what was his name before that? Answer. The Buddha's family or clan name was Gautama, which means best cow, cattle being objects of wealth and prestige at that time. His given name was Siddhartha, which means attaining his goal. The kind of name would expect ruler to give his son. Question. Wasn't it irresponsible for the Buddha to walk out on his wife and child? Answer. It couldn't have been an easy thing for the Buddha to leave his family. He must have worried and hesitated for a long time before he finally left. But he had a choice between dedicating himself to his family or dedicating himself to the world. In the end, his great compassion made him give himself to the whole world. And the whole world still benefits from the sacrifice. This was his responsible. This was not irresponsible. It was perhaps the most significant sacrifice ever made. Thank you. Thank you, Philip. Thanks a lot. Yeah. ទីគុណចាស់ណាមិនអានទៅវិញព្រឹកឡើងទីគុណក្រោកតានមកមែនព្រឹកឡើងណាតានពី early តិចទៅហើយគុណអានអានបានច្រើនដូចកណារៀនដំបងអីអូចូលចិត្តអានចូលចិត្តមើលចូលចិត្តថាចូលចិត្តនិយាយឃើញបតទេសអីនិយាយអញ្ចឹងហើយទីគុណដល់ទីគុណចេះតែអៀនអន់ហ្នឹងគឺមិនចេះហ្នឹងមិនទៅចេះដោយពាក្យកណាទប់និយាយថាខ្មាស់គ្រូអត់វិជាខ្មាស់ភរិយាតោះ
if he was only called Buddha after he had this profound realization, what was his name before that? បានន័យថាម៉េចបើព្រះអង្គហៅថាជាព្រះពុទ្ធទៅហើយនេះអីទេបើព្រះអង្គដែលហៅថាជាព្រះសម្មាសម្ពុទ្ធបន្ទាប់ពីព្រះអង្គបានត្រាស់ដឹងនៅពធណាអញ្ចឹងមុនពេលហ្នឹងពនាមអីពនាមអីណាពនាមអីគឺណាអញ្ចឹង the Buddha's family or clan name was Gautama which mean best cow you know best cow Gautama គោដំនោះ Carol being objects of wealth and prestige at that time his given name was Sarada which mean attaining his goal the kinds of name one would expect a ruler to give his son ហ្នឹងគឺព្រាមដាក់ឲ្យមិនចឹងទេគុណពុកព្រាមដាក់ឲ្យចឹងស្ដេចមានពុកព្រាមដែលដាក់ឲ្យទេគុណពាក្យគណៈពយល់បន្តិចទេព្រោះដូចយើងហៅថាព្រះសទ្ធត្ថព្រះសទ្ធត្ថមិនចឹងទេគុណមុននឹងព្រះអង្គបានត្រាស់ដឹងគឺព្រះសទ្ធត្ថកុមារណាសទ្ធត្ថសទ្ធត្ថស្អីមិនទេគុណសទ្ធត្ថណាសទ្ធត្ថសទ្ធត្ថណាសទ្ធត្ថថាយ៉ាងអានសទ្ធត្ថអញ្ចឹងទេគុណណាកណាមកពាក្យឥឡូវយើងវេកញែកឲ្យដើម្បីច្បាស់អង់គ្លេសវិញនិយាយធៀបបច្ច័យអង់គ្លេសច្បាស់មិញអត់អីគេទីគុណ attaining ណាក្នុងនេះគេបញ្យល់ណា attaining the goal ណា attaining the goal ហ្នឹងគឺបញ្យល់ថាឥឡូវគេនៃ attaining បានន័យថាបានសម្រេច attaining the goal ណា the goal attaining the goal ហ្នឹងគឺបានន័យថាបានសម្រេចគោលដៅណាattain បានក្នុងន័យផ្សេងក៏បានប្រើពាក្យកណាន័យផ្សេង attain the certificate បានតើទីគុណណាប៉ុន្តែគ្រាន់ថាក្នុងន័យធัวគេថាម៉ូធัวយើងប្រែបែបម៉ូធัวដូចថា attaining enlightenment ហ្នឹងគឺបានន័យថាបានសម្រេចធัวណាបាន very good លោកអូនអី flight ឈ្មោះវិញនេះគុណអីជំនាញអីផនិតហ្នឹងអូច្រះស្លាបើឥឡូវមកនិយាយរឿងខ្មែរវេញែកធាតុបច្ច័យទីទីគុណមកពីសិទ្ធអីទីគុណនេះមកពីសិទ្ធត្ថៈហ្នឹងព្រះសិទ្ធត្ថមកពីសិទ្ធៈហើយហ្នឹងអដ្ឋៈអូណូទីគុណមិនអញ្ចឹងអដ្ឋៈបានន័យថាម៉េចអដ្ឋៈបានន័យថាប្រយោជន៍ហើយសេចក្តីទីគុណខ្ញុំកណាធ្លាប់បញ្យល់អត្តហើយនៅទីគុណអត្តពាក្យថាអដ្ឋៈមួយម៉ាត់អត្តទីគុណថាអត្តប្រយោជន៍ឬអត្តបានន័យថាសេចក្តីបានន័យថាម៉េចទៀតសេចក្តីនោះហើយអត្ថន័យបញ្យល់ទៅមកអត្ថន័យខ្លឹមសារអត្តដូចកូនពាក្យថាអត្តហ្នឹងគឺណាអត្តនោះបានន័យថាប្រយោជន៍អត្ថៈអញ្ចឹងប៉ុន្តែដូចថាអត្ថន័យបានន័យទៅម៉េចទៅដូចកូនណាមានធរដីកាមកហ្នឹងគឺថាមានអត្ថន័យជ្រាលជ្រៅណាស្ដាប់លោកគ្រូបង្ហាត់បង្រៀនហ្នឹងគឺថាខ្លឹមសារល្អអត្ថន័យគួរជាទីស្ដាប់អញ្ចឹងអត្ថន័យស្អីអត្ថន័យគឺអ្វីដែលដេគុណស្ដាប់ទៅយល់ណាយល់ដេគុណអានេះអត់តាក់ទួងនឹងអ្នកនិយាយទេដេគុណអត់តាក់ទួងអ្នកនិយាយទេអត្ថហ្នឹងគឺអត្ថន័យចង់និយាយថាអ្នកដែលនិយាយដេគុណអ្នកដែលនិយាយទៅហើយអ្នកដែលស្រាប់យល់អត់បាទដេគុណនិយាយកណានិយាយខ្លឹមសារកម្រិតស្តង់ដារអន្តរជាតិ ISO 9002ណាទៅជា ISO ចង់និយាយនៃកណាខ្លែមពាក្យទេមិញណាកណាចង់និយាយថាទោះជានរណាក៏ដោយនិយាយខ្លឹមសារដល់កំពូលណាប៉ុន្តែអ្នកស្ដាប់អត់យល់បានន័យថាម៉េចនិយាយអត់ខ្លឹមសារទេគុណមែនថាអត់មានអត្ថន័យយល់ទេគុណអត់មានអត្ថន័យគឺអ្នកស្ដាប់នឹងគ្នាអត់យល់បើតែគុណស្ដាប់ចាប់បានន័យថាមានអត្ថន័យមានខ្លឹមសារនៅក្នុងន័យដែលគេបញ្យល់អត្ថៈហ្នឹងអត្ថៈត្រង់ន័យថាអ្នកនិយាយនឹងអ្នកស្ដាប់នឹងយល់គ្នាបានអ្វីដែលទិន្នន័យដែលបញ្ចូលទៅហ្នឹងគឺវាមានអត្ថមានន័យណាទេគុណហើយសិទ្ធៈបានន័យថាម៉េចទេគុណសិទ្ធៈហ្នឹងគឺសម្រេចទេគុណនេះសម្រេចអានេះសម្រេចណាបានអ្នកញ៉ាំងប្រយោជន៍ឲ្យសម្រេចគឺសទ្ធត្ថអញ្ចឹងព្រះសទ្ធត្ថហ្នឹងណាអ្នកញ៉ាំងប្រយោជន៍ឲ្យសម្រេចគេហៅព្រះសទ្ធត្ថហ្នឹងព្រាមដាក់ឲ្យអញ្ចឹងបានពាក្យខ្មែរដែលយើងប្រើរាល់ថ្ងៃគេហៅអីនេះទីគុណពាក្យខ្មែរដែលយើងប្រើរាល់ថ្ងៃហ្នឹងគឺណាមើលណា very good សិទ្ធិហ្នឹងទីគុណសិទ្ធិទាមទារសិទ្ធិអំណាចសិទ្ធិមនុស្សយើងសិទ្ធិណាសិទ្ធិមនុស្សសិទ្ធិឬសិទ្ធិណាសិទ្ធិមនុស្សណាថែម
bạch chạy mòn á thêm bạch chạy mòn sật mà nô này khơi được còn ban này tham mày sật mà nô còn á sật bom mà nô sật mà nô ban này tham mày ban này tham sật bom nô hả này còn tham mày cái nào mà nô miền sợi phiệp nó trói sật mà nô trong dây tha chi ai đi còn vô mình đây cho đó cái nào mình đi ban này trong dây tha ở vậy để mà nô ai phơi bàn nó tam đồng rau ca rồi bọc luôn cái hao tha sật mà nô chứ tiêm tia sật mà nô chứ nè vừa ấy còn oi hua pi sật bọc mà nô sật bọt đề sật bọt sạt có miên đấy na đi con đôi giờ sật rô riêng miên chi vật nữa nhé sạt có trâu ca sật nâng đài mà nô có trâu ca sật đài men tầm mà nô đấy trâu ca sật rô riêng miên chi vật đó tầm bay sạt tôi sạt thôm cho na cái đó có trâu miên sật rô riêng miên chi vật chắc ban trong thô bọc presma sampot sắm đai nhau đi con đai tăngไปยู่เยียนำมาให้คือปานาติปาตาเวรมณีสขาปจังสมาธิเยียมมีอ๋อคือวิจารการเบียดเบียนอายุชีวิตมนุษย์สัตว์หรือท่าเยต้าคือตั้งอ๋อฮะในคนปานาคือสำหรับดอมมนุษย์สัตว์ตั้งอ๋อปันท้ายในขนมเฮาท่าฉบับบางการสับเฉียดนะในคนคือเยี่ยไปเรื่องสัตว์มนุษย์สัตว์คืออันเยี่ยไปเรื่องเฮาuniversal declaration บันในท่าสิ่งใดแถลงการสกอลสิ่งใดแถลงการสกอลละcứ kiểu như về sệt mนุษย์ปัจจัยพุทธศาสนาnó cứมนุษย์สัตว์ต่างอ๋อจังนะจังสดมนุษย์nóคือจังเยธาเอาไว้เดิมมนุษย์อาจถูกบันปัจจัยเด็กคนกันจังเย็นที่จะถ้าเยิงเตรียมเตียสดไอ้ก็ได้คือเมียนก็หาถ้าพรมแดนนะเด็กคนพรมแดนมันจังเด็กคนพรมแดนคือเจียกรอบคันในตรงเวอร์บ่เยิงเมียนจะเตรียมเตียข้อเรื่องให้อุตหะพรมแดนจังเย็นเรื่องฉบับสดนั่นคือเตะตรงฉบับคืออันนี้หัวปีนาได้คือซึดให้ในฉบับตำรองจะปรมแดนบอสซึดคือฉบับน่าได้คนอุตหะเยเรื่องประซองจ้ะประซองยืนทั้งจังเตรียมตีประซองซึดประซองกระดองวินได้หรอปันเต้งั้นทำไมจังเจ้าทำไมจังจ่อยุโดยมาสอบไว้เนี่ยโดยมาสอบไว้เนี่ยเมนเจ้าตามจังไงจังบานท่าซึดระบบประซองเมียนปันเต้เมียนกระดองกรอบคันในวินนี้บอสประซองปีเรามาไพ่ผมเปิลใช่มันได้คนนะสขาบบดมันเตี้ยเต๋อจังอ่อนหนึ่งนั่งหาวท่าได้คนเฟื่องขนมกรอบคันนั่นคือได้คนสัตว์บริคนปันแต่บริคนเฟื่องกราวไปกรอบคันฉบับวินัยคือหัวปรมแดนเอาลบเสร็จเกยไว้ไงจังไงมนุษย์ไปเชี่ยวชาญสามัญก็โดยคณีได้คนนะยืงขมายยืงอาโซจดยืงตามตรองมันเต้นยืงมันปังอับขมายยืงไงได้คนก็นั่งยืงตู้เต๋อก็จังยืงท่ายืงคืออาโซบานโยลเรื่องฉบับประมาณที่ฉบับให้มวยเตี้ยกันการกรบฉบับนั่นก็มันเศร้ากรบได้กรมท่าฉบับจะรายจอมันเศร้ากรบพองฉบับจอสมรำฉบับจอสมรำบับอันนาไม่ฉบับไอ้ด้วยคนด้วยอเมริกให้ยืงอเมริกหรือกับที่ไอ้นั่นด้วยคนเหมือนโน่นั่นคือคลายฉบับจำลองให้มวยเตี้ยฉบับนั่นคือรัดมันโน่ฉบับนะรัดมันโน่คือทำประเทศนี้ตีรอดนะจังอยู่เบอร์เมนเทนเตอร์อเมริกนั่นคือเงี้ยไอ้กับฉบับเพื่อไอ้กับฉบับเลยไอ้ตั้งรังดีก่อนตั้งรังสไลเพียบกิเมียสไลเพียบปันแต่สไลเพียบน้องกรอบคันบอฉบับจังไงมันยังจังบานสไลเพียบเรื่องอนาถปไตยเรื่องอนาถปไตยคอยน่ะโดยปฏิอเมริกปฏิสไลปันแต่บอดีคนดังฉบับคือบ่ยังยี่ลักษณะได้ยังย้อนทั้งแต่อเมริกจังปฏิบัติการขมายยังคลาดได้ในเย่นะในเย่พอไอ้ก็ฉบับได้ทุกไอ้ก็ฉบับได้คนครบเรื่องครบราวจังอ๋ออุตหะได้คนสร้างซองไอ้ติ๊กก็ได้สร้างซองไอ้เกียติ๊กนั่นคือเราจะซ่อมฉบับเกียนะได้คนแต่ข้อไอ้ติ๊กนั่นคือกายระนอบเกมเมอร์นะกายระนอบเกมเมอร์ได้คนสร้างจึงการโตมวยนี่แต่ข้อกระนองกุดกอลบอกเกมเมอร์กีหมดดาววับได้คนถือไอ้จังอะไรเรือจังติ๊กตีอ๋อนะวันนี้ถ้าถือไอ้ก็มีฉบับได้คนจอดลานก็มีฉบับได้นะไอ้เมื่อนี้ได้คนจอดลานนี่สำหรับลานตูเตอร์ให้สำหรับhow disable สำหรับเนี่ยปีกาปีไอ้นะแต่เด็กคนอดล้านอดเมียนบันปีกานั่งด่าเอาเกยเคยเต้เด็กคนจะจอดข้อกลุ่มนู่สำหรับจอดปีกานะ$500เพลียมนะก็ในโจลนติแต่5 นาทีเด็กคนจะล้อมด่าให้จอดใจมั้งไปเลยหมดแล้วด่าพละบัดนี่จังเด็กคนถือไอ้ก็จะบับเลยได้น่ะจังปฏินั่นคือทางเงียบบ้านไปยังยืนทางเงียบบ้านบันได้ไปยังสไลมันเต้นขมายยังสไลไอ้จังจอดไม่กับบ้านบากไม่กับบ้านให้เราไงนี่nhai nhai na tập tài đó giờ tròn đó đây con mơ tam à sệt lái cài rồi nọp đây cái bạc lán mơ tôi dùng trong khai vô khơi làn vậy là làn đây con mơ tam à CCTV á CCTV nộp đồng pin làn mà tố chẳng à
nè hay cái đấy ngày đấy chứ sọc mày bờ hào này làn tủ vẫn ăn bạc này mình bạc này thì con mà tôi slap rồi ngày nưng nè slap rồi ngày nưng hay anh tao tay á nưng ấy khó cho bạp hay dân chân thua cho bạp mày về chân ở phư này thì con nhôm nát khăn mà khăn rồi nát khăn bà màu mồm mồm buồn bực màu cái nàyต่อได้กี่คนตุกขาปตาจันเนตุกขาพยาปตาจันเนพยาสอกาปตากาฮอนตุสัพเปปาเนนาวกันนะเอาปกุล see you tomorrow เด็กคนกันนะเมียนไกลกลางไอ้ชาวจังเด็กคนกันนะทำเมียนเปลกันนะเรียนตัวเด็กคนมอนมอก็ได้มันมอก็ได้เจ็บแสบบ้านจำอ้องก็กันนะเรียนในปันแต่บ่มอแต่กันนะมอ้องกันนะอัดเรียนต้องเรียนนะnè bản tế ai sao tích cái nè nô ta bạc nạn nắng á cái nè bản tế mình bộ không mà để con màu đấy bởi để con vua cái càng nghĩ sầm khăn mình ảnh mò bán có tam nắng không bản tế cái nè biển Philip see you tomorrow sao tích nè để con cái nè Saturday Sunday con nhận nhôm chụp nên ngày sai